នៅពេលដែលព្រះសម្មាសម្ពុទ្ធកំពុងតែស្វែងរកនៅសច្ចធម៌ក្នុងពេលនោះក៏មានពួកនារីរបាំបានសម្ដែងនៅការលេងរបាំនឹងធ្វើឲ្យព្រះអង្គភ្ញាក់នៅស្មារតីផងដែរថ្ងៃមួយមានពួកនារីមួយក្រុមត្រាច់ដើរតាមផ្លូវស្លៀកសម្ពុទ្ធកណ្ដាចគឺជាពួកនាងនេតិកាដែលគេហៅថាណោចក្នុងណោចនេះបានពន្យល់ថាគឺនៅនឹងវត្តអារាមដែលមានមុខការដែលត្រូវបំពេញគឺច្រៀងនឹងរាំចំពោះរូបព្រះឬក៏នាងទេវធីតានាងទាំងនេះត្រូវបានគេជួលទៅរាំផងដែរក្នុងឱកាសពិធីបុណ្យសាធារណៈផ្សេងៗឬមួយក៏នៅក្នុងពិធីបុណ្យឯកជនពាក្យថាណោចនេះដែលជាព្រះវិហារសកទេវរាជក្នុងព្រះនគរមានពួករបាំប្រុសតាមមកជាមួយផងបុរសម្នាក់វាយស្គរដែលមានស្លាបកងោកដោតជាលំអសិល្បៈផងម្នាក់ទៀតបាំងស៊ូលីស៊ូលីនេះគឺជាពាក្យរបស់ឥណ្ឌូដែលមានសូរស័ព្ទសម្លេងខ្លាំងហើយម្នាក់ទៀតដេញពិនដែលមានខ្សែ3នាងទាំងនោះបានត្រាច់ចុះពីលើភ្នំតូចតាមដងផ្លូវជើងមួយដើម្បីទៅលេងសប្បាយឯកន្លែងបុណ្យដតីផ្សេងទៀតនាងរបាំកាលដែលពាក់កូនកណ្ដឹងប្រាក់ឬសូររណ្ដំគ្នានៅនឹងកជើងដែលមានពណ៌ប្រផេះហើយកងដៃឬសូរសັບទង្គិចគ្នានៅនឹងដៃនិងកដៃឆ្លើយឆ្លងគ្នាពិរោះអស្ចារ្យចំណែកខាងអ្នកដេញពិនខំផ្ទាត់ខ្សែស្ពាន់នាងនេតិកាម្នាក់ចិត្តអ្នកដេញពិនក៏តាំងច្រៀងថាការរំសប្បាយយើងចាប់ផ្ដើមហើយដូច្នោះគួរតែរឹតខ្សែពិនឲ្យឮសូរពិរោះសូមអ្នករឹតខ្សែពិនកុំឲ្យតឹងពេកធូពេកយើងនឹងធ្វើឲ្យរំជួលនៅហត្ថយវត្ថុរបស់មនុស្សទាំងអស់ខ្សែពិនបើរឹតតឹងពេកនឹងដាច់ហើយសូរស័ព្ទអណ្ដែតបាត់ទៅខ្សែពិនធូពេកមិនឮសូរហើយសូរភ្លេងក៏បាត់ស្ងាត់ឲ្យអ្នកដេញពិនសូមរឹតខ្សែពិនកុំឲ្យខ្ពស់ពេកទាបពេកបាទនេះគឺជាចម្រៀងដែលនាងរបាំរាំឲ្យត្រូវគ្នានឹងសំឡេងភ្លេងកូនេមកបាទឈ្មោះកូនេមកនេះគឺជាឈ្មោះនៃភ្លេងរបស់ជនជាតិឥណ្ឌាដែលផ្សំនឹងខ្សែភ្លេងហើយនាងរាំតាមចង្វាក់ភ្លេងដូចជាមេអំបៅស្រាលហើរទៅលើណូភេឡៃពីព្រៃមួយទៅព្រៃមួយនាងក៏ត្រាច់តាមផ្លូវក្នុងព្រៃដោយមិនបានគិតថាបទចម្រៀងនោះចេញពីមាត់នាងអណ្ដែតត្រសែតទៅចូលព្រះសោតៈព្រះបរមពោធិសត្វដែលកំពុងគង់ក្រោមអច្ឆបាលនិក្រូតមួយដើមជិតផ្លូវជើងមួយហើយព្រះទ័យព្រះអង្គចុះទៅក្នុងឈានចិត្តបាទអញ្ចឹងនាងចេះតែច្រៀងចោលអញ្ចឹងណាអត់នឹកគិតថាសំឡេងរបស់នាងនឹងឮទៅដល់ព្រះសថតដែលព្រះអង្គកំពុងតែចូលនៅឈានចិត្តអញ្ចឹងណាក្នុងឱកាសដែលពួកក្រុមរបាំនោះមកដល់ទីនោះហើយព្រះបរមពោធិសត្វបានងើយថ្ងាស់មានព្រះអង្គការថាបណ្ឌិតអាចយកអាការៈរបស់មនុស្សឆ្កួតមកទូន្មានប្រដៅខ្លួនបានអាត្មាអញប្រហែលជារឹតខ្សែភវង្គនៃជីវភាពហួសប្រមាណដោយចង់ឲ្យឮសូរស័ព្ទពិរោះគឺធរពិតដែលអាចជួយស្រោចស្រង់សត្វលោកបានភ្នែកអាត្មាអញប្រែទៅជាងងឹតដល់ពេលដែលនឹងត្រូវឃើញចច្ចៈធរកាយអាត្មាអញមានទុពលភាពណាស់ដល់ពេលឥឡូវអាត្មាអញកំពុងត្រូវការនៅកម្លាំងបើនៅក្នុងពេលនេះអញមិនមានអ្នកណាមកជួយទេអាត្មាអញមុខជាត្រូវមរណៈខ្លួនអាត្មាអញគួរធ្វើឲ្យមានជីវភាពជាទីសង្ឃឹមនៃមនុស្សទាំងអស់តទៅអនាគត
បានអញ្ចឹងព្រះអង្គកំពុងតែធ្វើការពិចារណាចំពោះខ្លួនឯងហើយខ្លួនឯងនឹងកំពុងតែមានកាយពលនឹងគឺទុពលភាពបានន័យថាកាយពលទន់ខ្សោយហើយរាងកាយនឹងក៏ស្គមស្គាំងស្លេកស្លាំងប្រកបជានឹងត្រូវមរណៈមិនដឹងជាមានអ្នកណាជួយទំនប់បំរុងនោះទេអញ្ចឹងព្រះអង្គគិតដូច្នេះអញ្ចឹងណាពេលដែលគិតដូច្នោះហើយក្នុងថ្ងៃនោះផងដែរគឺនាងសុជាតានឹងបានយកអ្នកធុបាយានឹងថ្វាយដល់ព្រះសិទ្ធត្ថដែលនាងមិនបានដឹងថាព្រះសិទ្ធត្ថនឹងជាព្រះសម្មាសម្ពុទ្ធនោះទេនៅពេលដែលក្រោយមកទើបនាងបានដឹងថានាងបានថ្វាយចង្ហាន់ទៅដល់ព្រះសិទ្ធត្ថនឹងគឺជាព្រះសម្មាសម្ពុទ្ធពេលដែលដឹងដូច្នោះហើយនាងក៏មានចិត្តសប្បាយរីករាយត្រេកអរយ៉ាងខ្លាំងបាទក្នុងចំណុចនេះចង់និយាយថាព្រះសិទ្ធត្ថទ្រង់ធ្វើទុក្ខកិរិយាហើយការដែលនាងរបាំច្រៀងនៅចម្រៀងលេងភ្លេងលេងពិណអីជាដើមហ្នឹងធ្វើឲ្យព្រះអង្គភ្ញាក់ស្មារតីយ៉ាងបាទ